្វីត្បិតតែយើងមិនអាចចាប់បង្វល់ត្រនិចអតីតកាលឲ្យវិលត្រឡប់មកវិញដើម្បីលាតត្រដាងបង្ហាញសហគមន៍អន្តរជាតិឲ្យបានឃើញផ្ទាល់នឹងភ្នែកក៏ដោយក៏យើងនៅតែចងចាំជានិច្ចពីព្រឹត្តិការណ៍ឆ្នាំ1970ពេលដែលពួកអាណានិគមយួនបាននាំគ្នាទៅឡោមព័ទ្ធវត្តបទុមសាគរអ៊ុំមិចធ្វើគុតព្រះសង្ឃដុតបំផ្លាញវត្តអារាមដែលជាទីជំរកវប្បធម៌របស់ខ្មែរឆេះខ្ទេចខ្ទីអស់គួរឲ្យសង្វេគចោលចំណោធោប្រាប់ធម្មជាតិចិត្តមិនចង់ទៀតនឹកទៀតស្ដាយទៀតបានគេនឹកគុំប្រសាំងពីឆាងអូទាំងអត់ណាយួនផ្លន់ណាដីស្រាម៉ែក្រោមរងទុកខោចាវត្តបទុមសាគរពោស្រីពោធំតំបូប្រាប់ខ្ញុំថាយំដឹងព្រៃព្រឹកតាសំដឹងតាមៀងព្រៃទួងគួត្រូងផ្ដាំងសាមើលអត់ណាសង្ស្នាអណានិគមយួនបាដាខំពងទៀនលីមៀនស្រាយខ្ញុំយួនសើស្មែយំប្រគំបាត់ភ្លេងសោកស្ដាយចិត្តសឹកអូមិនយួនពត់វត្តហើយអន្តរាយយួនអោខ្មែស្ដាយសម្បត្តិវប្បធម៌ដូនតារុំសុកតាឌីវផ្នអនដងពីបាក់កាមាចុងប្រលីតាឌីវស្រក់ទឹកមេត្រាអូមិនប្រាប់ខ្ញុំឲ្យខំជាយាមទឹកសាម៉ែក្រោមមើលវាសនាពឹងលើប្រាជ្ញាអ្នកអើកុំបាត់ភ្លេងសោកស្ដាយចិត្តសឹកអូមកជួនយួនពត់វត្តណែអន្តរាយយួនអោខ្មែរស្ដាយសម្បត្តិវប្បធម៌ដូនតាព្រមសុកតាឌីវផ្នោអន្តងទីបាក់កាមាចុងប្រនីតាភៀវស្រក់ទឹកនេត្រាអូមិនប្រាប់ខ្ញុំឲ្យខំជាយាមទឹកសាម៉ែក្រោមមើលវាសនាពឹងលើ